បាទគោរពជំរាបសួរពុកម៉ែបងប្អូនណាបាទថ្ងៃនេះ stop ចង់បញ្ចេញពី stop ហើយបងប្អូនមកលឿនលឿនវឹតវឹត stop ថ្មី stop ថ្មីបាទ Nissan Navara បងប្អូនណាបាទឆ្នាំផលិត2011បាទលឿនលឿនបងប្អូនមកចាស់ដើមទី1បងប្អូនណាបាទលក់ក្នុងតម្លៃពិសេសបងប្អូនបាទមកមុនបានមុនមកគ្រឿងនេះបាទលក់ជូនពុកម៉ែបងប្អូនក្នុងតម្លៃពិសេសបាទថ្មីបងប្អូនណាតានីឡានថ្មីជូនបាទអត់បុកអត់ប៉ះបាទម្ចាស់ដើមទី1បងប្អូនណាបាទមានក្លឹបក្រោយទៀតបងប្អូនបាទមានក្លឹបក្រោយបាទមកអេមអញ្ចឹងក្លឹបក្រោយយើងបើកបានអីចឹងបាទអញ្ចឹងលក់ក្នុងតម្លៃពិសេសបងប្អូនណាបាទស្ដាប់ខ្ញុំឲ្យតន់មិនថាទិញលុយសុទ្ធមិនថាបងរំលោះទេបាទខ្ញុំលក់ឲ្យក្នុងតម្លៃពិសេសបាទត្រឹមតែបងប្អូនណាបាទថ្លៃធូរមែនតើបាទត្រឹមតែ 15,000 ទេបងប្អូនបាទលឿនៗបងប្អូនណាបាទ 15,000 ដាច់បងប្អូនបាទ 10,000 ឡានណាបាទថ្មីបងប្អូនណាបាទគ្រឿងក្នុងឲ្យថ្មីបងប្អូនបាទ011អូតូកាប៉ាតាស់ប៉ង2បងប្អូនណាបាទ Nissan Navara ប្រើម៉ាស៊ូត100គីឡូស៊ី8 4លីត្របងប្អូនបាទវឹបវឹបលឿនៗបាទមកមុនបានមុនបាទរកបានបងប្អូនណាបាទឆ្នាំ011ទៀតប៉ង2អូតូកាប់តាស់ទៀតបាទហើយលក់ក្នុងតម្លៃតែ 15,000 បងប្អូនបាទលឿនលឿនវឹតវឹតបាទ 10,000 ឡានណាបាទទីតាំងនៅភ្នំពេញបងប្អូនណានៅក្នុងបរិយាឈូវ៉ា2បាទមកមុនបានមុនណាបាទបាទអរគុណច្រើនបងប្អូនណា